ចំអាណាចងខ្សែតាក់យកម៉ូតូអូនចងនឹងហាអើយអានេះមកចេញពីប្រហោងណាមិញណាអូលោកហើយអត់ដេកអត់ពួនទេនៅនឹងអស់នេះមក បត់បញ្ជាលោកម្ចាស់ធ្ងន់ប៉ុនភ្នំហើយចង់ឲ្យយើងនេះដើរចេញអំពីទីនេះមែន អត់មានគិតតែចូលឆ្នាំនឹងទៅវត្តណាខ្លះវត្តណាអត់មានគិត មិនថាចូលឆ្នាំឬក៏បុណ្យអ្វីនោះទេ អូចិត្តគិតហ៎ គឺយើងនៅទីនេះ បាទ ដរាបណាអ្នកទោសមិនទាន់ងាប់យើងក៏មិនអាចចាក់ចេញអំពីទីនេះបាននៅដែរ លោកអើយនៅយាមតគ្នាងាប់ ត្រូវ អូដល់ឆ្នាំណាងាប់ទេបើនៅប៉ុណ្ណាអី ប៉ាវីហើយប៉ាវីឯងមកទីនេះធ្វើអី ខ្ញុំអត់ដែលមកទេតែគាត់ថាខ្ញុំចេះ មែនព្រោះថាកន្លែងហាមឃាត់មិនដែលមកទេថ្ងៃនេះមកមានគោលបំណងអី អើយអូយអឺអត់ទាន់ស្ដាប់នេះហងនៅចឹងចឹងទៅលោកអើយអើយលោកអើយអត់ដឹងជើងនេះត្រូវពោះទេវាយវាអត់មានបើកមេឃហ្មងហ៎ខ្ញុំមកនេះមកណាំងមកណងអ អូយើ អញនិយាយខកហើយមានណាំងមានណងមកណងអអេអើអើអឺលោកអើយអាចងាប់បាត់អាចង់ប៉ះចង់អាក្រក់ព្រៃទៅលោកអូនេះដឹងខ្លួនហងមកខ្ញុំមកនេះមកលោកម្ចាស់ឲ្យយករបស់ឲ្យអស់លោកអស់នេះ របស់ស្អី ខ្ញុំនឹកអាណិតទេឲ្យលោកធ្លាប់ផឹកធ្លាប់ស៊ីមួយខ្ញុំឥឡូវមកយាមនឹងមានអាណាឲ្យស៊ី មិនបានស៊ីមិនបានផឹកលោកទេ ហ្នឹងបាននឹកឃើញខ្ញុំសុកចិត្តទិញមកអំណាយអស់ខំអាខែ អូទិញរបស់មកអញ្ចឹងហ៎ ទិញមកយីមនុស្សមកទៅគាត់សួរខ្ញុំ បានន័យថាបងឯងមកហ្នឹងមកល្អទេហ៎ មកលោកអើយអំណាយអស់មួយខែបាត់ហើយ អើបើសិនជាមកដំណងល្អវាប្រសើរណាស់ ហ្នឹង តែបើសិនមកចំអាបអាក្រក់វិញនោះប្រកាសជាងាប់ជាក់ជាមិនខាននោះទេ អឺលោកអើយឲ្យនេះនៅចូលឆ្នាំ3 4ឆ្នាំទៀតទៅលោក មិនឲ្យរស់ឡើយ ជួយសម្លាប់ជួយសម្លាប់ហ្នឹងឡើង អារបស់ អត់ទៅយកមក មកមើលសិនតែលោកនៅអត់លោកម្ចាស់នៅអត់បើពួកអស់លោកនៅចាំសុំទៅយកមកវិញ ឆាបទៅយកឲ្យលឿនឡើង ណាញលោកអោក៏គុកចុងប៉ះចុងណាស់